បាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះគឺជាវីដេអូដែលខ្ញុំធ្វើពីរូបថតដែលខ្ញុំបានថតជាមួយនឹងកម្មវិធី support ម៉ូតូណា Honda Dream 2025ដែលមាន3ពណ៌ពណ៌ខៀវដដែលពណ៌ខ្មៅហើយនិងពណ៌ក្រហមដែលទឹកថ្នាំ3ពណ៌ប្រភេទនេះគឺនៅតែសារពណ៌ដដែលជាមួយនឹង Dream 2024ណាបងប្អូនអញ្ចឹងនេះគឺរូបថតដែលខ្ញុំបានថតមកតាក់ទងនឹងតែមូវា Dream 2025គឺមានតែបែបអញ្ចឹងក្រហមឡាយជាមួយនឹងពណ៌លឿងពណ៌ខៀវក៏ឡាយជាមួយនឹងពណ៌លឿងដែរហើយ Dream 25នេះបដូរកុងទ័រនេះបងប្អូនកុងទ័រតែវ៉ាន់កុងទ័រយើងនៅរក្សាពណ៌រាងកំមៅដដែលហ្នឹងណាបងប្អូននេះគឺរូបភាពម៉ូតូមួយមួយនេះពណ៌ខ្មៅពណ៌ខ្មៅតែវាគឺបែបហ្នឹងតែវាឆ្នោតពណ៌លឿងលីពណ៌សអញ្ចឹងណាហើយនេះសម្រាប់ពណ៌ក្រហមក៏ដូចគ្នាដែរពណ៌លឿងលីឆ្នោតពណ៌សដូចគ្នាដែរដូចជាផ្លាកកនៅរក្សារចនាបទតដែលទេបងប្អូនដូរតតែមហើយនឹងអើយកុងទ័របងប្អូនហើយក្រូមេទៅលើអើយម៉ារវ៉េនឆ្នាំប្រាំងហើយនឹងចកេះលេហ្នឹងគឺក្រូមេអស់ហើយហើយអើយម៉ាស៊ីន2025នេះគឺអាប់ដេតពី2024មកបន្ថែមកម្លាំងខ្លាំងជាងមុនទៀតណាបងប្អូនអញ្ចឹងបើមិនជាយើងយកទៅ2025ទៅជីវាស្ទុះខ្លាំងជាង2024ណាបងប្អូនអានេះបើតាមខាងក្រុមហ៊ុនគាត់ប្រាប់មកដែរអញ្ចឹងសម្រាប់ម៉ូតូជាក់ស្ដែងទៅពេលដែរម្ដងកន្លែងមានលក់ខ្ញុំនឹងថតផុសវីដេអូម្ដងទៀតជូនបងប្អូនពីម៉ូតូប៉ັດហើយនឹងប្រឆេះម៉ាស៊ីនជូនស្ដាប់ពីថតវីដេអូផងដែរអញ្ចឹងនេះបងប្អូនអាចមើលជារូបភាពម៉ូតូសិនតើហើយបើពេញចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចជួយ Subscribe ផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការផុសវីដេអូបន្តទៀតណាបងប្អូនតេតតងទៅនឹងម៉ូតូស៊េរីថ្មីៗអរគុណច្រើន